ខ្ញុំមានជំងឺគេថាជំងឺខ្វះគ្រាប់ឈាមក្រហម។ បាទបាទ បាទ ជំងឺខ្វះគ្រាប់ឈាមក្រហមហ្នឹង ពេទ្យគេអ្នកថា ឬក៏យើងចេះថាខ្លួនឯង? ពេទ្យខ្លួនអ្នកថា។ ពេទ្យអ្នកថាណា។ បាទ បាទបាទ ហើយជំងឺហ្នឹងវាមានផលរំខាន ឬក៏វាមានការធ្វើទុកបងអូនយ៉ាងម៉េចយ៉ាងម៉ាទេ បងជួយរៀបរាប់តិចមក។ វាមានធ្វើទុកជាក្តៅខ្លួនហើយហត់។ ក្តៅខ្លួនហើយហត់ណា។ បាទ ហើយអត់មានកម្លាំង។ អត់សូវមានកម្លាំងទេ។ បាទ មានកម្លាំងហើយធ្វើការអីមិនបាន វាហត់។ អូ ហើយចុះបងអូនមានបានធ្លាប់ទៅដាក់ឈាមដាក់អីទៅកន្លងមក? ដាក់ឈាមទៅពេទ្យភ្នំពេញ ដាក់ឈាមអស់9ក្លោក ទៅក្រៅប្រទេសដាក់អស់8ក្លោក។ ក្រៅប្រទេសហ្នឹងប្រទេសណាដែរបងអូន? ទៅវៀតណាម។ ទៅវៀតណាមណា។ បាទ បាទ ហើយអឺចាប់ផ្ដើមដែលបងអូនមកស្គាល់លោកគ្រូហ្នឹង បងអូនឈឺប្រហែលខែហើយ មានកត់មើលទេ មានណូតមើលទេ? ឈឺស្ទង់ជាទៅពីខែ11 ខែ11 ឥឡូវ ខែ11 2024ណា អា2025។ បាទ បាទ ឥឡូវចិត្តខែ11វិញណា។ បាទ ចិត្តមួយខួបអញ្ចឹងណោះ ចិត្តមួយខួបហើយ។ ហើយមកដល់ថ្ងៃហ្នឹង ហូបផលិតផលលោកគ្រូបានប្រហែលឈុតហើយ? ហូបអស់ចូល4ឈុត។ ចូល4ណា។ បាទ បាទបាទ អញ្ចឹងបងអាចសង្ខេបបានទេ មុននឹងប្រើផលិតផលលោកគ្រូ ហើយនឹងប្រើបាន4ឈុតហ្នឹង វាមានភាពខុសប្លែកគ្នាយ៉ាងម៉េចអីយ៉ាងម៉េច ហើយប្រើបានប្រហែលថ្ងៃបានដឹងប្លែក បងអាចសង្ខេបឡើងហ្នឹងតិចមកបង។ ប្រើថាវាពីមុនទៅពីឆ្នាំហ្នឹងមកបានជា20ថ្ងៃ គឺខ្ញុំគិតថាវាបានប្រែប្រួល ហើយវាគឺចូលឈាមគ្រូឡើងតាមពេលលើកឆ្នាំជាដាច់មួយខែវាជាធូរ។ បាទ ធូរម្ដងតិចម្ដងតិចតរងថ្ងៃទៅ។ អូ អញ្ចឹងការធូរហ្នឹងមិនមែនហូបមួយថ្ងៃពីរថ្ងៃទេណាបងណា? អត់មានទេគ្រូ គ្រូខ្ទង់ជាដល់3ខែបានរឿងធូរមែនតើ។ 3ខែបានធូរមែនតើ ចូលខែទី3ណាបងណា។ បាទ បាទ ចា ឥឡូវមានស្លេកមានស្លាំងអីដូចមុន នៃតង្ហក់ហត់អីដូចមុនទៀតទេឥឡូវហ្នឹង? បាទ អស់ហើយគ្រូ។ បាទ អស់ហើយណា។ បាទ បាទ ហើយគេងយប់គេងអីអត់មានត្អូញណា ក្តៅខ្លួនក្អូញត្អូញអីអត់ដូចមុនទេណា? អត់មានទេ។ អូ បាទបាទ អញ្ចឹងបើគិតជាភាគរយច្រើនណា បើតាមដែលស្ដាប់ តងជា80%គ្រូ។ អូ បាទបាទ ជួយបាទ លេងរត់ទៅមន្ទីរពេទ្យបញ្ចូលឈាមដូចមុនទៀតទេណាបងណា? អត់មានទេគ្រូ។ អឺហើយកាលមុនទៅមន្ទីរពេទ្យម្ដងម្ដងពិបាកក្នុងការរកឈាមទេ? បាទបាទ ខ្ញុំឈាមទី1 គេគាត់ឃើញយើង គេចង់ចូលទីអស់ទីអស់។ អូ បាទបាទបាទ ហើយចូលឲ្យខ្លះខែចូលម្ដងទៀត មួយខែទៅ4ទៅ2ដង3ដង កន្លះខែប្រហែលដងបង? មួយខែទៅ3ដង។ មួយខែ3ដង។ បាទ មួយខែ3ដង វាស្មើនឹង10ថ្ងៃម្ដងហ្នឹងបើគិតទៅណា។ បាទ បាទបាទ ហើយបងអូនមិនបានដឹងខាងលោកគ្រូថាមានមើលជំងឺហ្នឹង? ខ្ញុំវាយតាម YouTube។ វាយតាម YouTube។ បាទ វាយដាក់មិនទៅបានចេញខាងគ្រូមក គ្រូតា3ដង ដាក់គ្រូតា3ដងអញ្ចឹងហ៎? បាទ អធិស្ឋាន YouTube សុខភាពបៃតង។ បាទ បាទ នៅក្នុង YouTube ហ្នឹងគឺមានឈ្មោះរបស់គេដែលសុខភាពបៃតងណាបងណា។ បាទ វាយចឹងមកក៏ចាញ់ដែរ ប៉ុន្តែមានអ្នកជំងឺមួយចំនួនគាត់អត់ដឹងឈ្មោះយើងទេ ដឹងគាត់វាយមិនអត់បង? វាយជំងឺខ្វះគ្រាប់ឈាម។ បាទ គាត់វាយជំងឺខ្វះគ្រាប់ឈាម ឬក៏ជំងឺមហារីកឈាម ឬក៏ជំងឺឈាម បាទ ឬក៏ជំងឺឈាមសឈាមក្រហម គឺចេញវីដេអូលោកគ្រូមកហ៎ ចេញសក្ខីកម្មដែលលោកគ្រូសម្ភាសកន្លងមកណា ហ្នឹងតាមបទពិសោធន៍ដែលអ្នកជំងឺគាត់ប្រាប់ខ្ញុំ។ បងអូនពិតជាមាននិស័យមែនដែលបានស្គាល់លោកគ្រូដោយចៃដន្យក្នុងតាមរយៈ YouTube ណាបងណា។ បាទ ហើយលោកគ្រូនឹងសង្ឃឹមយ៉ាងមុតមមថាជំងឺរបស់បងអូនព្យាយាមខ្ទង់1ខែឬក៏2ខែទៀត បងអូនជោគជ័យ100%ហើយ។ បាទ តោះនេះបងអូន បាទ ជូនពរឲ្យ100%ឆាប់ឆាប់ណាបងណា។ បាទ បាទ ហើយបងអូនមានសារអីដើម្បីផ្ញើដល់បងប្អូនយើងដែលកំពុងតែដេកឈឺ កំពុងតែអស់ទឹកចិត្តបាក់ទឹកចិត្តដូចបងអូន បងអូនមានសារអីទេបងដើម្បីចែករំលែកដល់គាត់ណា? ចង់ប្រាប់ថាបងប្អូន ជំងឺដែលខ្វះគ្រាប់ឈាមក្រហមហ្នឹងមានថ្នាំព្យាបាលជំងឺហ្នឹង100% តែមានខ្លាចបារម្ភទៀតអី។ បាទបាទ អរគុណច្រើនបងអូន។ ហើយបើសិនជាលោកស្រីអ៊ុំពូមីងយាយតា បាទ ចង់ស្វែងយល់បន្ថែមពីបងអូនអី បាទ ខ្ញុំក៏មានលេខទូរស័ព្ទបងអូនផងដែរ បើសិនជាលោកស្រីចង់តំណែងជាមួយនឹងបងអូនផ្ទាល់ណា បាទបាទ ខ្ញុំមានលេខបងអូន អញ្ចឹងលោកស្រីអាច comment មក ខ្ញុំនឹងផ្ដល់លេខទូរស័ព្ទបងអូនដើម្បីឲ្យសួរនាំបន្ថែមបានណាបងណា។ បាទ បាទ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  អរគុណច្រើនបងអូន អរគុណ។ ហើយយើងជួបគ្នាផ្ទាល់ប្រហែលជាថ្ងៃខាងមុខនេះណាបងណា។ បាទ ចង់ជាកម្មជាតិដាច់បានបងអូនទៅដល់។ បាទបាទ ជាតិដាច់ហ្នឹងលោកគ្រូសូមសម្ភារផ្ទាល់មួយសារទៀតណាបងណា។ បាទ ហ្នឹងហើយ។ បាទ អរគុណច្រើនបងអូន អរគុណ។ ខ្ញុំនៅស្វាយតិច គុំតំឡៃ ទៅកំរោកែស្វាយរៀង។